ម្សិលមិញនេះនៅមន្ទីរពេទ្យកាលម៉ែតមានការរៀបចំសិក្ខាសាលាមួយស្ដីពីការផ្សព្វផ្សាយកិច្ចសហប្រតិបត្តិការនាហ្គូយ៉ានៃប្រទេសជប៉ុនរៀបចំសិក្ខាសាលាកម្ពុជាជប៉ុនលើកទី2ស្ដីពីបច្ចេកទេសអង់ត្រូស្កូពីដែលធ្វើរោគវិនិច្ឆ័យលើការព្យាបាលជំងឺមហារីកប្រព័ន្ធរំលាយអាហារនិងថ្លើមដែលប្រព្រឹត្តទៅនៅមន្ទីរពេទ្យកាលម៉ែតចាប់ពីថ្ងៃទី6ដល់ថ្ងៃទី8ខែកុម្ភៈពីថ្ងៃម្សិលមិញនេះមានបទបង្ហាញមួយដែលបញ្ជាក់ថាកម្ពុជាយើងជាប្រទេសមនុស្សប្រុសនៅក្នុងប្រទេសកម្ពុជាយើងជាប្រភេទដែលងាយនឹងកើតរោគថ្លើមច្រើនជាងគេកើតរោគថ្លើមច្រើនជាងគេហើយនេះគឺជាការបង្កក្តីបារម្ភដែរនៅពេលដែលគេបញ្ជាក់ថាជំងឺមហារីកថ្លើមហ្នឹងគឺកើតមានឡើងនៅលើមនុស្សប្រុសនៅក្នុងប្រទេសកម្ពុជានឹងច្រើនជាងគេបើធៀបទៅនឹងមនុស្សប្រុសទាំងអស់នៅក្នុងតំបន់អាស៊ីថ្លែងក្នុងកិច្ចប្រជុំក្នុងវគ្គសិក្ខាសាលានោះអាដាមឈៀងរ៉ាអគ្គនាយកនៃមន្ទីរពេទ្យកាលម៉ែតបានបញ្ជាក់ថានេះគឺជាការជួបជុំមួយហើយជាការផ្ដល់បទពិសោធន៍និងលើកឡើងនៅចំណុចមួយចំនួននៃជំងឺហើយក៏មានការសិក្សាស្រាវជ្រាវបន្ថែមទៀតដែរចំពោះអ្នកឯកទេសព្យាបាលជំងឺមកពីជប៉ុនវិញបានបញ្ជាក់ថាមន្ទីរពេទ្យកាលម៉ែតនឹងគឺមានសមត្ថភាពក្នុងការព្យាបាលជំងឺនេះហើយបញ្ជូនតាមសេចក្តីចុងក្រោយពីអង្គការសុខភាពពិភពលោកនៅឆ្នាំ2012បានបង្ហាញថានៅក្នុងប្រទេសកម្ពុជាគឺពិសេសបុរសមានអត្រាកើតជំងឺមហារីកនឹងស្លាប់ដោយសារជំងឺមហារីកថ្លើមខ្ពស់ជាងគេនៅក្នុងតំបន់អាស៊ីអាគ្នេយ៍ដែលមានចំនួនអ្នកកើតប្រហែលជា2200ករណីក្នុងមួយឆ្នាំមួយឆ្នាំហើយក្នុងនោះមាន 95% នៃអ្នកជំងឺបានទទួលមរណភាពគិតសរុបចំនួន 2,100 ករណីនៅក្នុងមួយឆ្នាំមួយឆ្នាំដោយឡែកការសិក្សាមួយទៀតរបស់វិជ្ជបណ្ឌិតហៅមនីរដ្ឋនៅឆ្នាំ2011ស្ដីពីមហារីកពោះវៀនធំនៅប្រទេសកម្ពុជាបានចុះផ្សាយក្នុងទស្សនាវដ្តីតំបន់អាស៊ីប៉ាស៊ីហ្វិកសម្រាប់បង្កជំងឺមហារីកបានបញ្ជាក់ឲ្យឃើញថាប្រជាជនកម្ពុជាមានអាយុតិចជាង40ឆ្នាំមានអត្រាមហារីកពោះវៀនធំខ្ពស់ដែលអត្រានេះខ្ពស់ជាងបណ្ដានៅប្រទេសអឺរ៉ុបចំនួន5ដងបាទលោកអ្នកបានជ្រាបខ្លះៗអំពីទិន្នន័យនៃជំងឺមហារីកជាពិសេសមហារីកពោះវៀនធំចំពោះផ្នែកបរោះចំពោះផ្នែកបរោះមហារីកពោះវៀនធំនៅជំងឺដែលតាក់ទងនឹងថ្លើមវិជ្ជបណ្ឌិតគាត់បានណែនាំចំពោះបញ្ហានេះគឺទី1គឺរបបអាហារដែលយើងហូបចុកហ្នឹងទី2ចំពោះកៅពីរបបអាហាររឿងផឹកបាទរឿងផឹកសូរ៉ាឬក៏គ្រឿងស្វឹងហ្នឹងដែលពាក្យច្រើនរយៈពេលចុងក្រោយនេះឃើញមាននិន្នាការហ្នឹងកំពុងកើនឡើងនិន្នាការហ្នឹងកំពុងកើនឡើងជាហេតុបណ្ដាលឲ្យស្ថានភាពជំងឺហ្នឹងក៏កើនឡើងទៅតាមនឹងដែរ